ព្រះសពព្រះមហាវីរក្សត្របានយាងដំណើរតាមយន្តហោះអាកាសចរចិនក្នុងរយៈពេល3ម៉ោងពីទីក្រុងពេកាំងមកកាន់ទឹកដីកម្ពុជាកូនចៅចៅទូតរបស់ព្រះអង្គបានរង់ចាំព្រះសពនៅក្តីសោកសង្រេងជាទីបំផុត បន្ទាប់មកព្រះសពសម្តេចឪសម្តេចតាសម្តេចតាទួតយាងដង្ហែតាមក្បួនរថយន្តចេញពីពលានយន្ហោះទៅកាន់ព្រះបរមរាជវាំងជាកន្លែងដែលព្រះសពសោយក្នុងទីបរមសុខជាលើកចុងក្រោយ